ກະທາແລະສະໄໝທົນເດທົນກໍທົນເມື່ອການປະກວດບາດກໍໄດ້ກະໄລຊື່ດັ່ງແຕ່ໂດຍຕື້ໂດຍຄືນັ້ນວ່າຫຍັງກໍທາຈູບຄືປາຍປອດឲ្យບັດຈການໃຫ້ຈັ່ງອໍມີປະມານກໍແລະຍົ້ມກໍຈັ່ງແນ່ຈູບຄືປາຍປອດມີອີ່ຈັ່ງອໍໄປແລະສະໄໝໂອເຄວ່າສຸໄສບັດຈການວ່າສຸໄສບ່ອງລືຖ້າມີຊື່ໄວປາຍປອດໃສ່ວັດເລືອກດໍາບົງນະບາດໃຫ້ປະຄຸນຈະຫມួយນາເກຊື່ ជាមួយបិញរស្មីការត្រៀមខ្លួនមិនដែរហ្មងតាខ្ញុំខ្លួនពេញមកពេញហ្នឹងបីអាទិត្យពេញមកបីអាទិត្យពេញអឺការជួបរស្មីដែរជួបទេអត់រងមកអត់ទេគឺថាអាចនឹងឈ្នះយកខ្សែវ៉ាត់លើកទី1បានទេអាចបងសង្ឃឹមឡើងចិត្តសភាគរយឡើងចិត្តសភាគរយបាទអឺការហាត់បុកហាត់ខ្លាំងជាងមុនឬក៏មិនហាត់បុកខ្លាំងជាងមុនខ្លាំងជាងមុនឃើញចំណុចល្អរបស់រស្មី អីគេគាត់ដើរចូលបុកហើយល្អដែរដើរចូលបុកល្អដែរបាទធ្លាប់អ្នកបុកធ្លាប់ជួបអ្នកបុកបែបហ្នឹងឯងបាទជួបអស់ហើយបាទជួបអស់ហើយឈ្នះអស់ដែរបាទវិជ្ជាដែរប្រកួតខ្សែក្បាត់ពីមុនមកអត់អត់រងមកវាលើកទី1របស់ខ្ញុំពេលជួបពេលវាយខ្សែក្បាត់លើកទី1នេះអារម្មណ៍បែបណាអារម្មណ៍សុបាយចិត្តហើយអាចឡើងម្ដងវគ្គផ្ដាច់គាត់បានទៀតអរងឯងក្រៅពីបណ្ដាធ្វើផ្សេងខ្ញុំនៅរៀនមកនៅរៀនថ្នាក់ទី1ឯង ទី9នៅសាលាវិទ្យាល័យទុំពៅថ្នាក់ទី9បាទអញ្ចឹងវាថាទឹមប្រឡងចប់ឬមិនទឹមប្រឡងហើយមិនសិលមួយថ្ងៃហ្នឹងប្រឡងហើយមកហាត់ធម្មតាពេលយើងរៀនអញ្ចឹងហើយហាត់បណ្ដាលផងប្រហែលវ៉ាអូចែកពេលត្រូវណាស់ចែកពេលប្រហែលចែកពេលបងសុខចិត្តឈប់អង់គ្លេសពេលល្ងាចយកពេលមកហាត់ឲ្យច្រើនចង់បានខ្សែក្បាត់បាទចង់បានខ្សែហើយពីបន្ទាប់ពីខ្សែក្បាត់ហើយទៅរៀនអង់គ្លេសវិញបាទចូលរៀនវិញអឺ កថាសុខគ្រប់គ្រាន់នេះពេលយើងរៀនផងអវ័យផងអឺរត់ផងបងអីរត់តាំងផឹកទាំងថ្ងៃមុនទៅរៀនពេលផឹកខ្ញុំរត់មកប្រាំកន្លះមានឃើញចំណុចខ្សោយរបស់រស្មីនៅលក្ខទឹកសិនហ្នឹងដល់ពេលឡើងគួតបានចេញហើយហីវិជ្ជាហាត់តាំងពីខែណាឆ្នាំណាមកចាំហ្នឹងខ្ញុំហាត់តាំងអាយុ7ឆ្នាំឥឡូវ6ដល់ឆ្នាំហើយហីវាយបានបានដងឃើញដែរ តែគាត់ដល់ដៃបានកម្មវិធីធំទេអត់ដែរបានក្តីរំពឹងដល់ចិត្តសភារយគាត់ថាលើកនេះយកខ្សែក្បាត់បានអត់មកទៅយកបានបងយកបានយកជួយប៉ាហើយពុក ពុកធំយើងរៀនផងវាយផងគឺថាបន្តអាជីពរហូតអាជីពបណ្ដាលនេះរហូតឬក៏អាចនឹងបោះបង់អាជីពបណ្ដាលទៅចាប់ធ្វើការអីផ្សេងអត់បើខ្ញុំរៀនចប់ពី12អីអានឹងខ្ញុំរហូតធ្វើការងារធ្វើបងតែបើអត់ទេអានឹងប៉ាខ្ញុំព្រោះឲ្យហាត់ជាសុខភាពកុំឲ្យដើរលេងឬក៏លេងទូរស័ព្ទច្រើនទេបងប៉ុន្តែមានឱកាសបានតារាងខ្សែក្បាត់បាទបងពេលដែលចូលដំបូងគឺថាខ្លួនឯងអាចនឹងឡើងមកផ្ដាច់ប្រត់ទេ អត់ដឹងអត់នេះដែរបងស្មានដល់ហើយឥឡូវយើងងាកទៅការប្រកួតកន្លងមកមុននឹងឡើងមកផ្ដាច់ប្រត់ជួបអ្នកគេខ្លះខ្ញុំមួយជួបរៀនច័ន្ទសូរីខ្ញុំវាយសន្លប់ទឹក1ហើយរឿងសរវត្តខ្ញុំវាយសន្លប់ទឹក2អឺចុងក្រោយស្រីវទីណូអែលខ្ញុំវាយសន្លប់ទឹក1ចំយ៉ាបាទ3ប្រកួតសិតតែសន្លប់ផ្ដាច់ប្រត់គាត់ថាអាចនឹងមានអ្នកសន្លប់ទៀតអត់មកទៅបើមានបើមានឱកាសខ្ញុំនឹងផ្ដាច់ កថារស្មីធុនទេធុនក៏ធុនមើលការប្រកួតរបស់គាត់ដែរកន្លែងឈឺដឹងតែដូចទៅដូចគ្នានឹងបាទរស្មីគាត់និយាយថាចេះគាត់ថាជួបគ្នាប្រាច់ប្រត់ឲ្យវិជ្ជាណេះចេញអស់មានប៉ុន្មានកុំលាក់ខ្ញុំក៏ចឹងដែរជួបគ្នាប្រាច់ប្រត់មានអីចេញអស់ពេលរស្មីអូខេអរគុណច្រើនអរគុណ